បាទសួស្តីអ្នកទាំងអស់គ្នាសួស្តីលោកគ្រូបាទថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញទាក់ទងនឹង3ចំណុចណានៅមេរៀនទី1ដែលមាន3ចំណុចគឺទី1គឺរូបមន្តរកលុយរបស់មនុស្សទី2គឺអត្តចរិតរបស់មនុស្សទី Esbi និងទី3ការកសាងចំណូលអកម្មហើយនឹងចំណូលអកម្មហើយនឹងចំណូលសកម្មអញ្ចឹងទី1នេះខ្ញុំសូមណែនាំទាក់ទងនឹងការរកលុយជា2គឺការរកលុយactive income ហើយនិង passive income ជាងសូមលើកទាក់ទងនឹង E គឺជាអ្នករកស៊ីសំដៅបាទ E គឺជាអ្នកធ្វើការគេតាមធម្មតាអ្នកធ្វើការគេគឺវាមិនងាយស្រួលទេគឺវាពិបាកការរកស៊ីការធ្វើការគេគឺយើងបញ្ចេញរាល់សកម្មភាពបទពិសោធន៍ចំណាស់និងជំនាញហើយនៅពេលវេលាគឺយើងចំណាយទៅលើការងារទាំងអស់នោះអញ្ចឹងការធ្វើការងារពេលនេះវាយើងគិតទៅគឺវាមិនងាយស្រួលវាមិនមានពេលវេលាហើយការរកស៊ីការធ្វើការគេនេះគឺវាពិបាកអញ្ចឹងគឺការធ្វើការងារគេនេះគឺ E នេះគឺយើងធ្វើវាយើងចំណាយកម្លាំងយើងធ្វើ 100% ចំណែកការទទួលរបស់យើងគឺត្រឹមតែ 1% តែប៉ុណ្ណោះចឹងសំណួរសួរថាតើថ្ងៃក្រោយគាត់អាចខ្លាយទៅជាអ្នកមានបានទេចម្លើយគឺគ្មានទេប្រសិនបើគាត់នៅតែធ្វើការបែប E បាទទី2គឺខ្ញុំសំណើនាំទៅតនឯគឺការធ្វើការដោយខ្លួនឯងគឺការបញ្ចេញរាល់សកម្មភាព 100% ដែរហើយយើងទទួលចំណូលវិញគឺ 100% ដូចគ្នាប៉ុន្តែយើងធ្វើការងារដោយខ្លួនឯងនេះគឺវារៀងពិបាកកាលណាយើងធ្វើទើបយើងបានប្រសិនបើថ្ងៃណាមួយដែលយើងអត់ធ្វើអញ្ចឹងវាប្រកាសជាអត់ទទួលបានចំណូលនោះទេហើយពីច្រើនគឺយើងប្រើពេលវេលាយើងប្រើដើមទុនហើយវាអាចប្រឈមឧបការណ៍ខានគឺវាពិបាកណាស់នឹងការងារធ្វើការដោយខ្លួនឯងបាទចឹងខ្ញុំទៅតនឹង B គឺជាម្ចាស់ជីវកម្មគឺការប្រើគំនិតការប្រើខួរក្បាលហើយផលចំណេញរបស់គាត់គឺគាត់ទទួលបានច្រើនទោះបីជាគាត់អត់ធ្វើការគាត់ទទួលបានចំណូលដែរដោយគាត់មានគំនិតគាត់បង្កើតប្រព័ន្ធដើម្បីឲ្យគេធ្វើការគាត់អញ្ចឹងយើងទៅទៅនឹងឯគឺអ្នកវិនិយោគធ្វើឲ្យបិទវារកទទួលបានចំណូលតិចបានត្រឹមតែ 1% ប៉ុន្តែវាធ្វើការជាប្រព័ន្ធគឺវាទទួលបានចំណូលយ៉ាងច្រើនទោះបីជាយើងមិនធ្វើក៏យើងទទួលបានចំណូលនោះដែរអញ្ចឹងដល់ចំណុចទី2ខ្ញុំសូមនិយាយទាក់ទងនឹងអត្តចរិតរបស់ E
và tại chơi được bỏ ý chơi chất thôi ca và ý cứ chia tại chơi được mồi để chơi chất thôi ca nghe mình stay hiệp nên bạn khai cho bạn lo phần tay ca với cả bài in ấyคือវាមិនទឹកទេវាមិនănយូរទេភាគច្រើនពីយើងច្រើនធ្វើការឆេងទៅលើការងាររបស់នោះពីមួយកន្លែងទៅមួយកន្លែងពីមួយកន្លែងទៅមួយកន្លែងដើម្បីឲ្យទទួលបានប្រាក់ខែខ្ពស់អញ្ចឹងសំណានិយាយលើកយកអត្តចរិតរបស់ឯងគឺជួយចិត្តធ្វើការដោយខ្លួនឯងអញ្ចឹងគាត់ធ្វើការដោយខ្លួនឯងគាត់ទទួលបានចំណូលច្រើនក៏គាត់បានឧទាហរណ៍នៅពេលដែលគាត់រកឃើញនៅរូបមន្តណាមួយអញ្ចឹងគាត់មិនអាចចែកចម្លែកនៅរូបមន្តទាំងអស់នោះទៅកាន់អ្នកដទៃបានទេគាត់ចែកចម្លែកត្រឹមកូនចៅបងប្អូនគាត់ឧទាហរណ៍គាត់រកបាទរូបមន្តធ្វើបាទបញ្ចៅអញ្ចឹងគាត់ធ្វើនៅក្នុងក្រុមហ៊ុននៅក្នុងរបររកស៊ីរបស់គាត់គឺគាត់លូកដាច់ខ្លាំងមែនទែនប៉ុន្តែគឺថាយើងទៅស៊ូរករូបមន្តចង់ធ្វើដែរគឺតើគាត់ប្រាប់ទេគឺគាត់មិនអាចប្រាប់បានទេអញ្ចឹងគឺគាត់ជាមនុស្សមួយដែលស្ថិតនៅក្នុងភាពមិនអាចចែកម្លែកទៅកាន់អ្នកដទៃបានវាខុសបាទអញ្ចឹងសូមលើកឡើងអំពី B គឺការចែកអត្តចរិតរបស់ B គឺអ្នករកស៊ី B គឺជាការគឺកាត់ធ្វើការចែកម្លែកទៅកាន់នរណាមួយដែលគាត់ចង់ចេះចង់ដឹងចង់ស្គាល់ហើយគាត់ភាគច្រើន B គាត់ធ្វើការដឹកនាំបាទដឹកនាំពួកគាត់ទៅកាន់ភាពជោគជ័យអញ្ចឹងខ្ញុំសូមលើកទៅនឹងឯគឺអ្នកវិនិយោគការរកលុយអញ្ចឹងអត្តចរិតរបស់គាត់គឺគាត់ត្រឹមទទួលបានត្រឹមតែ 1% ប៉ុន្តែគាត់ចូលចិត្តចែករំលែកបងប្អូនណាការវិនិយោគបាទអញ្ចឹងគាត់ធ្វើការបែបច្បាស់លាស់គាត់មិនចាំបាច់ចំណាយកម្លាំងទៅធ្វើការគាត់មានពេលវេលាច្រើនអញ្ចឹងសូមធ្វើការចប់នៅចំណុចទី2នេះលើកឡើងនៅចំណុចទី3គឺការកសាងចំនួនតាមបែប Esbi ចឹង E មួយថ្ងៃយើងធ្វើការ8ម៉ោងទៅ10ម៉ោងអញ្ចឹងគឺយើងប្រើអស់ហើយទៅនឹងកម្លាំងចំណេះជំនាញពេលវេលាបាទការធ្វើការដោយកម្លាំងប្រសិនបើគាត់អត់ធ្វើគាត់មិនទទួលបានទេប្រសិនបើគាត់ឈប់រយៈពេល1ខែគឺ2ខែគេអាចនឹងបញ្ចប់គាត់សម្រាប់ការធ្វើការនោះអញ្ចឹងគឺវាពិបាកការកសាងចំណូលរបស់គាត់កាលណាគាត់ធ្វើការច្រើនតែគាត់ទទួលបានប្រាក់ខែវិញគឺត្រឹមតែ 1% ដែលត្រូវការឲ្យហើយធ្វើការបែប E នេះគឺ
កាត់ផ្ញើវាសនានៅលើកណ្ដាប់ដៃរបស់ថៅកែប្រសិនបើថៅកែនោះជាមនុស្សដែលចូលចិត្តលបែងបាទឬមួយក៏កាត់ខឹងចូលចិត្តលបែងពេលដែលកាត់លេងចាញ់អស់អញ្ចឹងស្ថាយើងជាអ្នកធ្វើការតាមបែបអ៊ីនេះតើវាអាចនឹងមកចូលមកបែបណាបាទគឺការធ្វើការខ្លួនឯងគឺកត់ប្រើទៅលើពេលវេលា8ម៉ោងទៅ10ម៉ោងដូចគ្នាគឺការប្រើកម្លាំងខ្លួនឯងទៅធ្វើការដោយមិនសូវមានពេលវេលាសម្រាប់គ្រួសារឬសម្រាប់ខ្លួនឯងទេគឺគាត់បញ្ចេញកម្លាំងធ្វើការទៅលើការងាររបស់ខ្លួនឯងហើយកាត់ធ្វើទៅកាត់បានប្រសិនបើថ្ងៃក្រោយកាត់ចាស់កាត់ពិតជាពិបាកឬថ្ងៃក្រោយកាត់មានបញ្ហាអ្វីមួយអញ្ចឹងក្រុមគ្រួសាររបស់គាត់ចំណូលរបស់គាត់ពិតជាពិបាកចឹងខ្ញុំសូមនិយាយទៅនឹងបៀនឹងឯងគឺយើងប្រើពេលវេលា8ម៉ោងទៅ10ម៉ោងដូចគ្នាតែការងារធ្វើការរបស់គាត់ទទួលបានចំណូលច្រើនហើយគាត់មានពេលវេលាច្រើនដោយគាត់ដំបូងគាត់ពិបាកនឹងការបង្រៀននិងបណ្ដុះបណ្ដាលរាល់បុគ្គលិកទាំងអស់ពេលគាត់មានផែនការបង្រៀននិងបណ្ដុះបណ្ដាលរួចរាល់ហើយអញ្ចឹងការងាររបស់គាត់ក៏បានរីកចម្រើនគាត់មានពេលវេលាដែលលេងច្រើនអញ្ចឹងគាត់មិនសូវជាពិបាកមិនសូវជាខ្វល់ខ្វាយសម្រាប់ការងាររបស់គាត់បាទអញ្ចឹងខ្ញុំសូមធ្វើការបញ្ចប់តាមនេះ